ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមីនថ្មីថ្មីពី channel <SPRan> youtube admin standard <ändu> ក៏ដូចជា facebook page admin standard ហើយនៅថ្ងៃនេះ admin standard មានជាអត្ថបទព័រមីនថ្មីដែលតកតងទៅនឹងពលរដ្ឋចាប់ខ្លួនប្រធានមន្ត្រីប៉ែតរដ្ឋ1ពាក់ពាន់ទៅនឹងอำเภอពករលួយស្អុយហ៊ូងទីក្រុងបាងកកនយោបាយមន្ត្រីប៉ែតបាងក្រៃរបស់រដ្ឋនៅក្នុងទឹកដីខេត្ត បានននថាបរីប្រទេសថៃត្រូវបានចាប់ខ្លួនពាក្យបទប្រព្រឹត្តអំភើពករលួយនៅស្អីហ៊ួងដែលបានទាមទារកម្រៃជើងសា35%ពីអ្នកម៉ៅការដំឡើងប្រព័ន្ធកុំព្យូទ័រចំនួន200000បាតជាង8000ដុល្លារសហរដ្ឋអាមេរិកនេះបើតាមការចុះផ្សាយរបស់កាសែតថៃបង្កកបប៉ុលីសមកពីនាយកដ្ឋានប្រឆាំងបទល្មើសអំភើពករលួយ CCD របស់ CCD និងមន្ត្រីមកពីការិយាល័យប្រចាំอำเภอពុករលุยនៃវិស័យសាធារណៈ PACC បានចាប់ខ្លួនលោកវិច្ឆាបណ្ឌិតវិឆ័យរតនាພັນផានិតអាយុ53ឆ្នាំជានាយកមន្ត្រីពេទ្យរដ្ឋបางក្រៃខណៈពេលដែលលោកកំពុងទទួលប្រាក់បាទចំនួន93,000បាតពីអ្នកម៉ៅការប្រព័ន្ធកុំព្យូទ័ររបស់មន្ត្រីពេទ្យក្នុងការិយាល័យរបស់លោក ការពេលថ្ងៃប្រហ័សទី5ខែសីហាឆ្នាំ2021លោកអត្តមស្នេយឯកបាទចារុនគៀតបានកៅមេបញ្ជាការនយោបាយកឋានប្រចាំอำเภอពុករលួយ CCD ដែលដឹកនាំការចាប់ខ្លួននេះលោកបាននិយាយថាភ ieck ីដែលខូចខាតបានដាក់ពាក្យបណ្ដឹងទៅបាទ PACC ដោយសុំឲ្យទីភ្នាក់ងារនេះពិនិត្យមើលការប្រព្រឹត្តរបស់ប្រធានមន្ត្រីប៉ារ័តខាងលើ តាមបណ្ដឹងបានអះអាងថាគាត់បានចូលរួមដេញថ្លៃស្រោមច្បាប់ដើម្បីតម្លើងប្រព័ន្ធកុំព្យូទ័ររបស់មន្ទីរពេទ្យដែលមានតម្លៃប្រហែលជាង28000000បាតជាង8000ដុល្លារសហរដ្ឋអាមេរិកបន្ទាប់ពីនោះនាយកមន្ទីរពេទ្យបានទៀមទា15%ជាថ្លៃកម្ចីជាងសាហើយក្រោយមកបានទៀមទាបាឡើងជាង33%ឬប្រហែល90000 3000000បាតជិតបាទ3000ដុល្លារសាររអាមេរិកដើមបណ្ដឹងយល់ឃើញថាវាមិនអាចបាទទទួលយកបានទេព្រោះគាត់ខឹងនឹងការខាត់បងក្រោយមកទៅគាត់ស្រាច់ទៅដាក់ពាក្យបណ្ដឹងនៅការរិះរាយប្រឆាំងអំពើពុករលួយនៃវិស័យសាធារណៈ PACC ដោយសារដល់ថ្ងៃកំណត់ត្រូវឲ្យថ្លៃកម្ពៃជើងសាការពីថ្ងៃប្រហោះម្សិលមិញនេះនៅមន្ទីរ8 បានបណ្ដឹងបានរៀបចំក្រដាស់ប្រាក់បាគ្រប់ចំនួននៅពេលដែលលោកវិច្ឆមបណ្ឌិតវិឆ័យទទួលប្រាក់នោះក្រមមន្ត្រីប្រចាំអង្គើពករលួយបានបង្ហាញមុខនិងចាប់ខ្លួននាយកមន្ត្រីពេតឲ្យយកតែម្ដងទីប្រាក់ងារប្រចាំអង្គើពករលួយនៃវិស័យសាធារណៈ PACC បានចាប់ផ្ដើមការសិស្សបង្កេតបន្ទាប់ពីទទួលបានពាក្យបណ្ដឹងពីភិគីដែលខូចបាទអាខានតាមរយៈលេខទូរស័ព្ទបានបន្ទាប់មកមន្ត្រី PACC បានសម្រอบសម្រួលជាមួយនឹងប៉ូលីសក្នុងតំបន់ដើម្បីដោះស្រាយករណីមួយនេះក្នុងពេលស៊ូចម្លើយលោកនាយកមន្ត្រីពេទ្យបានប្រាប់ថាលោកបានស้มលុយនេះមែនប៉ុន្តែប្រើប្រាស់សម្រាប់មន្ត្រីពេទ្យក្នុងគូលបំណងសពអរសទ្ធោតែប៉ុណ្ណោះក្រៅមកប្រធានមន្ត្រីពេទ្យរូបនេះត្រូវបាននាំខ្លួនទៅកាន់នយកដ្ឋានប្រឆាំងអង្គើពករលួយ CCD ដើម្បីស៊ូចម្លើយបន្ថែមនិងពិនិត្យមើលកំណត់ត្រាកាណិកនៃធនីគារបស់ជនជាប់ចោទ បន្ទាប់ពីនោះមន្ត្រីជំនាញនិងប្រមមវត្ថុតាងនិងបញ្ជូនរបាយការណ៍សើបអង្កេតទៅការិយាល័យនៃគណៈកម្មាធិការជាតិប្រឆាំងអំពើពុករលួយដើម្បីកសាងសំណុំរឿងនេះបញ្ជូនទៅតុលាការបាទអត់បានទេប្រិយមិត្តអើយបាទនៅថៃបាទគេតាំងតៃណាស់បាទមិនមែនឯងអីស៊ីលុយគេស្រួលស្រួលអីបាទដេកកុកហើយណាដេកកុកហើយនៅថៃអត់បានទេតេកតងតឹងអន្តរបន្ទាត់ព័ត៌មាននេះដកស្រង់ចេញពីគេហៈតម្ពัวព័រមាន បាទបังកកប៉ោចជាចុងក្រោយ admin standard សូមជម្រាបលា